បាទសួស្តីបងប្អូនអស់គ្នាបាទថ្ងៃនេះកំពុងរត់ហាត់ប្រាណហើយរឿងអាវសម្រាប់ផ្ញើទៅកាន់ Top Fan ចំនួន30នាក់បាទឈ្នះរង្វាន់ដំបូងណាអញ្ចឹងថ្ងៃនេះមកចូលក្នុង Stock ទៀតហើយបាទមានរបស់លេងសម្រាប់ Fan ទៀតហើយបាទគឺខ្ញុំទិញអាវថែមមិនអាវថែមឯនេះគឺអាវខ្ញុំកំងលើកទី1ប៉ុន្តែដោយសារធ្វើនៅខាងក្រៅប្រទេសបាទដល់ពេលអញ្ចឹងក៏រឿងយូរណាបងប្អូនប៉ុន្តែឥឡូវនេះខ្ញុំស្គាល់រោងចក្រមួយដែលជារោងចក្ររបស់ខ្មែរយើងដែលផលិតដោយខ្មែរបាទអញ្ចឹងឥឡូវនេះយើងទទួលបាទនេះក៏អាវក៏អាវបងប្អូនណាសម្រាប់បងប្អូនអត់តន់ឈ្នះកុំភ្លេចចូលលេងសប្បាយសប្បាយបាទជាមួយខ្ញុំនៅលើ Page Admin KS ហើយខ្ញុំបញ្ជាក់រាល់អាវដែលខ្ញុំធ្វើនេះគឺអត់លក់ទេបងប្អូនណាគឺខ្ញុំធ្វើចែកដើម្បីយើងកំសាន្តលក្ខណៈសប្បាយសប្បាយនៅក្នុង Page បាទអញ្ចឹងវគ្គនេះបាទខ្ញុំធ្វើពីរោងចក្របាទរោងចក្រនៅក្នុងស្រុកនិងក្រៅស្រុកបាទហើយដូចបងប្អូនបានដឹងហើយខ្ញុំបានបង្ហោះថាយើងព្យាយាមនឹងចាប់ផ្ដើមបាទគ្រប់គ្រងនៅផលិតផលក្នុងស្រុកអញ្ចឹងខ្ញុំនឹងព្យាយាមបាទធ្វើរបស់ក្នុងស្រុកយើងឲ្យបានច្រើនដើម្បីចែកជូនពុកម៉ែបងប្អូនយើងបាទព្រោះគុណភាពក៏អត់ខុសគ្នាប៉ុន្មានដែរបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនអរគុណចាំមើលខ្ញុំមានអីពិសេសទៅកាន់បងប្អូននៅក្នុងเพจយើងចាំបន្តអរគុណហើយអាវនេះគឺយើងនឹងចែកបន្តអរគុណច្រើនបាទ